បាទជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នា Merry Christmas ម្ដងទៀត Merry Christmas ខាងណា Merry Christmas Can it's Merry Christmas Merry Christmas Merry Christmas បាទគេតែងតែនិយាយនៅពេលពិធីបុណ្យនៅអែលម្ដងគេនិយាយថា Merry Christmas អបអរសាទរថ្ងៃបុណ្យនៅអែល Merry Christmas សម្រាប់លោកអ្នកបងប្អូននៅទីនេះហើយ Merry Christmas សម្រាប់លោកអ្នកបងប្អូនដែលមើលតាម online លោកអ្នកបងប្អូនប្រមាណអ្នកដែលមកមិនដែលទៅពិធីនៅអែលម្ដងណាសោះបាទមិនដែលសោះសូមលើកដៃមិនដែលសោះពីមុនមកវ៉ាវ៉ាសូមផ្ទះដៃសម្រាប់គាត់មួយក៏ដែរមកទេបាទឥឡូវនេះពិតជាអបអរសាទរបាទថ្ងៃបុណ្យនៅអែលបាទលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំពិតជារំភើបលោកអ្នកបងប្អូនតំណាងឲ្យក្រុមអ្នកដឹកនាំទាំងអស់នៅក្រុមជំនុំជីវិតថ្មីខ្ញុំពិតជារំភើបសម្រាប់លោកអ្នកបងប្អូនដែលមកជាលើកទី1បាទខ្ញុំបាទឈ្មោះម៉ារ៉ាខ្ញុំបាទរៀបការហើយមានកូន3នាក់លោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់ប្រាប់ថាខ្ញុំរំភើបក្រុមអ្នកដឹកនាំក្រុមជំនុំជីវិតថ្មីក៏រំភើបសម្រាប់វិធីអបអរសាទរបុណ្យនៅឯនេះដែរលោកអ្នកបងប្អូនទាំងអស់គ្នាអ្វីៗនៅលើផែនដីនេះមានការផ្លាស់ប្រែជឿអត់ជឿអត់ការផ្លាស់ប្រែលឿនមែនទែនការផ្លាស់ប្រែខ្លះល្អការផ្លាស់ប្រែខ្លះអាក្រក់ការផ្លាស់ប្រែខ្លះគឺច្រឡំច្រឡំពេញហ្នឹងមានមនុស្សម្នាក់លោកអ្នកបងប្អូនគាត់រៀនបានចេះដឹងជ្រៅជ្រះគាត់ជាបណ្ឌិតគាត់បណ្ឌិតគាត់មានសញ្ញាបត្រខ្ពស់គាត់ចេះច្បាប់ចេះទម្លាប់ស្រាប់តែគាត់និយាយថាខ្ញុំមិនយល់នៅអ្វីដែលខ្ញុំធ្វើទេត្បិតខ្ញុំមិនយល់អ្វីដែលខ្ញុំធ្វើទេកិច្ចការណាដែលខ្ញុំចង់ធ្វើខ្ញុំមិនធ្វើរីឯកិច្ចការណាដែលខ្ញុំស្អប់ខ្ញុំបែរទៅជាធ្វើទៅវិញគាត់ចេះដឹងគាត់ដឹងជ្រៅជ្រះគាត់ចេះច្បាប់ទម្លាប់គាត់បានបណ្ឌិតគាត់ថាគិតថាបានបណ្ឌិតទៅគាត់ចេះច្រើនបាត់ចេះច្រើនមែនប៉ុន្តែមកដល់ពេលនេះគាត់ច្រឡំគាត់ថាអត់យល់អត់យល់អត់យល់សោះនៅអ្វីដែលគាត់ធ្វើកិច្ចការណាចង់ធ្វើបែរទៅជាមិនធ្វើហើយកិច្ចការណាដែលស្អប់ដែលមិនចង់ធ្វើបែរទៅជាធ្វើទៅវិញលោកអ្នកមកមិនមានដែលធ្លាប់ធ្វើអញ្ចឹងអត់មានដែលធ្លាប់ទេមានបំណងណាស់ចង់ធ្វើកិច្ចការដល់ល្អល្អខ្លាំងមែនទែនក៏ប៉ុន្តែចេះតែទៅជ្រុលធ្វើកិច្ចការដែលមិនល្អចេះតែធ្វើកិច្ចការដែលប្រពន្ធយើងអត់ចង់បានចេះតែធ្វើកិច្ចការដែលប្តីយើងអត់ចង់បានចេះតែធ្វើកិច្ចការដែលឪពុកម្ដាយយើងមិនចង់បានចេះតែធ្វើតែកិច្ចការដែលខ្លួនឯងផងទៀតមិនចង់បានដែរអត់យល់អត់យល់លោកអ្នកបងប្អូនយើងឃើញថាមនុស្សគ្រប់គ្នានៅលើផែនដីនេះគឺព្រះបានឲ្យចិត្តគំនិតរៀងខ្លួនដល់អស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាមានការគិតមានការពិចារណាមានការដឹងខុសត្រូវផ្សេងៗយើងរស់នៅសម្រាប់ខ្លួនឯងជួនកាលមនុស្សរស់នៅមនុស្សប្រឹងឲ្យប្រឹងរស់នៅទោះជាប្រឹងឡើងទៅលើអ្នកណាក៏ដោយចង់និយាយថាប្រឹងរស់នៅធ្វើម៉េចឲ្យខ្ញុំស្គមស្កាងតែអ្នកដតីទៀតមិនបាច់ទេជួនកាលមានសេចក្តីល្បងចឹងដែរពេលខ្លះដោយសារមនុស្សចេះតែប្រកួតប្រជែងគ្នាមែនទែនលោកអ្នកបងប្អូននាំឲ្យមានការប្រទាំងបន្ទាស់គ្នាជួនកាលអាប្រទាំងបន្ទាស់វាប៉ះពាល់ទៅដល់សង្គមនៅក្នុងក្រុមគ្រួសារទៀតប៉ះពាល់ទៅដល់ស្វាមីនិងភរិយាពីអ្នកប្តីប្រពន្ធមុនការគេស្រឡាញ់គ្នាបន្ទាប់ពីស្រឡាញ់គ្នាទៅយូរមករួមដើម្បីមើលបំណាំគ្នាចាប់កំហុសគ្នាមានការបាក់បែកតើបាក់បែកក្នុងក្រុមគ្រួសារហើយគឺមានការបាក់បែកចូលទៅដល់សង្គមចូលទៅដល់សង្គមជាប់ប៉ះពាល់ប្រទេសជាតិប៉ះពាល់ប្រទេសជាតិប៉ះពាល់វ័យទាំងអស់ដល់ពេលប្រទេសប៉ះពាល់ប្រទេសជាតិមួយប៉ះពាល់ប្រទេសជាតិមួយប្រទេសជាតិមួយបើមានលទ្ធភាពគេប្រឹងបើលោកអ្នកបងប្អូនមើលពិភពលោកសពថ្ងៃអ្នកណាដែលចេះធ្វើយន្តហោះឲ្យប្រសើរមែនទែនយន្តហោះនោះកាន់តែលឿនជាងមុនអ្នកណាចេះធ្វើមីស៊ីលឲ្យមីស៊ីលនោះកាន់តែខ្លាំងជាងមុនខ្ញុំអត់បានដាក់
រូបចម្ពាមកាលពីសម័យដេវីតក៏មានចម្ពាមមួយគឺប្រើដង្ហក់គេហៅថាដេវីត sling ជាដង្ហក់ប៉ុន្តែដេវីត sling សប្តាហ៍ថ្ងៃនេះជាមីស៊ីលលោកអ្នកបងប្អូនចូលមើល Google ហើយមើល David Sling David Sling នោះមកជាមីស៊ីលមួយខ្លាំងមែនទែនថាមនុស្សប្រឹងគឺប្រឹងដើម្បីប្រកួតប្រជែងតើបញ្ហានេះកើតមានពីពេលណាមកគឺបញ្ហានេះកើតឡើងបន្តទៅទៀតទៅមុខទៀតតើវានឹងមានអីទៀតដូចខ្ញុំបាននិយាយហ្នឹងមានការផ្លាស់ប្រែលឿនមែនទែនការផ្លាស់ប្រែខ្លះវាអាចល្អការផ្លាស់ប្រែខ្លះវាអាក្រក់ការផ្លាស់ប្រែខ្លះគឺធ្វើឲ្យយើងច្រឡំក៏ប៉ុន្តែលោកអ្នកបងប្អូនអ្នកដែលស្គាល់ព្រះជាម្ចាស់អ្នកដែលមានទំនាក់ទំនងជាមួយព្រះជាម្ចាស់គេនឹងមិនសូវច្រឡំទេដោយសារតែការផ្លាស់ប្រែនឹងច្រើនពេកមនុស្សអស់សង្ឃឹមមនុស្សបានបាក់ទឹកចិត្តមនុស្សឆ្ងល់ថាតើពេលណាទៅដែលពិភពលោកទាំងមូលបានសុខបើមនុស្សចេះតែប្រកួតប្រជែងគ្នាអញ្ចឹងកូនកូនបើនៅជាមួយឪពុកម្ដាយនៅក្នុងក្រុមគ្រួសារដែលឃើញប៉ាម៉ាក់ចេះតែឆ្លោះគ្នាទៅរៀនបាត់មកដល់ផ្ទះឃើញប៉ាម៉ាក់ឆ្លោះគ្នាតើកូនកូនមានអារម្មណ៍ម៉េចមកដល់ផ្ទះឃើញម៉ាក់យំមកដល់ផ្ទះឃើញប៉ាស្រវឹងស្រាមកដល់ផ្ទះឮសំឡេងស្រែកជេរគ្នាប្រទះប្រទែងគ្នាតើមានអីទៅដែលផ្ដល់សេចក្តីសង្ឃឹមដល់ពួកគាត់មនុស្សគ្រប់គ្នាបារម្ភមនុស្សគ្រប់គ្នាភ័យបើនៅសប្តាហ៍នេះឆ្នាំទៅមិញគេថាអីជាឆ្នាំ2020ជាឆ្នាំដែលគេភ័យដោយសារតែ COVID 19វាយវាយលុកចូលពិភពលោកនេះប៉ុន្តែលោកអ្នកលោកអស់លោកលោកស្រីលោកអ្នកបងប្អូនទាំងអស់គ្នា COVID បានប៉ះពាល់ពិភពលោកតែលោកអ្នកបងប្អូននៅមានជីវិតរស់នៅនៅឡើយសូមស្ទះដៃមួយលោកអ្នកបងប្អូនយើងនៅមានជីវិតរស់នៅនៅឡើយយើងរស់នៅដើម្បីទន្ទឹងមើលតើស្អីទៅដែលប្រសើរជាងនេះទៅទៀតវាពិតជាមានអ្វីមួយដែលប្រសើរជាងនេះទៅទៀតក្រោយមកលោកអ្នកបងប្អូនប្រហែលជាខ្ទង់2700ឆ្នាំជាងមានបរិសុទ្ធម្នាក់គាត់មានទំនាក់ទំនងជាមួយនឹងព្រះជាម្ចាស់បរិសុទ្ធម្នាក់នោះគាត់ឈ្មោះថាអេសាយអេសាយគាត់ជាព្យាការីរបស់ព្រះជាម្ចាស់គាត់បានថ្លែងព្រះបន្ទូលប្រាប់គេថាត្បិតព្រះរាជបុត្រាមួយអង្គប្រសូតមកសម្រាប់យើងហើយត្បិតមានព្រះរាជបុត្រាមួយអង្គបានប្រសូតមកសម្រាប់យើងព្រះជាម្ចាស់ប្រទានបុត្រាមួយព្រះអង្គមកយើងវ៉ាវមនុស្សកំពុងតែភ័យមនុស្សកំពុងតែព្រួយមនុស្សកំពុងតែរកសេចក្តីស្វែងរកសេចក្តីសុខសាន្តស្វែងរកសេចក្តីសង្ឃឹមស្រាប់តែលោកនេះមកនិយាយថាព្រះអង្គប្រទានព្រះបត្រាទៅមួយព្រះអង្គមួយមកហើយបត្រានោះទទួលអំណាចគ្រប់គ្រងបត្រានទទួលអំណាចគ្រប់គ្រងគេនឹងថ្វាយព្រះនាមទៅបត្រានោះថាព្រះដ៏គួរស្ងើចសរសើរព្រះប្រកបដោយព្រះប្រាជ្ញាញាណព្រះដ៏មានឫទ្ធានុភាពព្រះបិតាដ៏មានបញ្ញាគង់នៅអកលជានិច្ចព្រះអង្គម្ចាស់ជាព្រះនៃសេចក្តីសុខសាន្តមនុស្សស្វែងរកសេចក្តីសុខសាន្តស្រាប់តែមានព្យាការីរបស់ព្រះជាម្ចាស់និយាយថាសេចក្តីសុខសាន្តនឹងឲ្យទៅដល់ពិភពលោកទាំងមូល2700ឆ្នាំជាងអស់លោកលោកស្រីអ្នកនាងកញ្ញាមនុស្សចង់ដឹងចង់ឮថាតើសេចក្តីសុខសាន្តនោះបានដល់ខ្ញុំមកអត់តើសេចក្តីសុខសាន្តនោះបានដល់ម៉ាក់ខ្ញុំមកអត់តើសេចក្តីសុខសាន្តនោះបានដល់ប៉ាខ្ញុំមកអត់តើសេចក្តីសុខសាន្តនោះបានដល់សាច់ញាតិខ្ញុំដែរឬអត់គឺស្វែងរកសេចក្តីសុខសាន្តព្រះបានឲ្យមនុស្សម្នាក់បានមើលឃើញអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាស្រាប់តែ700ឆ្នាំជាងក្រោយមកគឺព្រះរាជបុត្រាមួយព្រះអង្គបានប្រសូតមកមែនប្រសូតមកនៅក្នុងភូមិមួយដែលភូមិនោះជាភូមិចុងកាត់មាត់ញប់ខ្ញុំបានទៅដល់ភូមិនោះភូមិនោះគេហៅថាភូមិបេតលេហឹមនៅក្នុងស្រុកយូដាចុងកាត់មាត់ញោមអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូននៅសម័យនោះនៅសម័យដែលព្រះអង្គប្រសូតមកគេមិនដែលឲ្យតម្លៃដល់ភូមិនឹងថាអ្នកភូមិនឹងគឺជាអ្នកភូមិដែលមិនមានតម្លៃអីទេដូចដែលមនុស្សជាច្រើនកាលមុនគេធ្លាប់ឲ្យតម្លៃអ្នកមកពីខេត្តណាមួយចំនួនគេថាខេត្តនេះជាខេត្តចេះខេត្តនេះជាខេត្តចេះខេត្តនេះជាខេត្តអ្នកសំទានអីចឹងទៅគេឲ្យតម្លៃ
ក៏ប៉ុន្តែព្រះជាម្ចាស់បានមើលឃើញតម្លៃរបស់មនុស្សពិតជាពិសេសអស្ចារ្យព្រះបានដាក់រាជបុត្រារបស់ព្រះអង្គទៅមួយគឺប្រសូតនៅក្នុងភូមិមួយឈ្មោះថាបេតលេហឹមជាភូមិដែលគេថាភូមិនឹងមិនដែលមានអីល្អចេញពីភូមិនឹងទេមិនដែលមានផលិតផលណាល្អមិនដែលមានអ្នកចេះដឹងណាមួយចេញពីភូមិនឹងទេឲ្យតែអ្នកចេញពីភូមិនឹងសិតតែពួកល្ងង់ទាំងអស់សិតតែពួកអត់បានការទាំងអស់គេបានបន្ទាបបន្ថោកប៉ុន្តែមានកអស្ចារ្យមួយគឺមានព្រះរាជបុត្រារបស់ព្រះជាម្ចាស់បានប្រសូតនៅក្នុងភូមិនឹងមួយឈ្មោះថាបេតលេហឹមនៅពេលប្រសូតមកអស់លោកអ្នកបងប្អូនទាំងអស់គ្នាប្រសូតមកចេញពីស្ត្រីម្នាក់ដែលព្រះគម្ពីរហៅថាប្រវត្តិសាស្ត្របានកត់ត្រាទុកថាជាស្ត្រីដែលមិនដែលរៀបការសោះខ្ញុំបាននិយាយអម្បាញ់មិញនាងឈ្មោះថាមេរីមេរីគ្រាន់តែមានគូដណ្ដឹងនៅសម័យនោះអស់លោកលោកស្រីអ្នកនាងកញ្ញាគ្រាន់តែគូដណ្ដឹងគេមិនអាចប៉ះពាល់ដៃគ្នាអីផ្ដេសផ្ដាស់ទេគឺគេរក្សាទំនៀមទម្លាប់ប្រពៃណីបានល្អណាស់ល្អមែនទែនដូចនៅខ្មែរយើងសម័យដើមអញ្ចឹងពេលដែលមានតំណែងតំងជាគូស្នេហ៍ជាមួយគ្នានឹងគឺមិនប្រទេសប្រដាស់ទេខ្ញុំជឿថាសម័យទៅមុខទៅមុខទៀតនឹងអញ្ចឹងដែរអេមែនយើងនឹងរក្សាទំនៀមទម្លាប់បានល្អមែនទែនយើងមិនប៉ះពាល់គ្នាជាដាច់ខាតមុនពេលដែលយើងរៀបការមែនទេមែនទេបរោះនារីមែនអត់មែនអត់យើងនឹងផ្ដល់តម្លៃគេបានផ្ដល់តម្លៃដល់គ្នាទៅវិញទៅមកស្រាប់តែមានពេលមួយស្រាប់តែដឹងតំណែងថាគូរណ្ដឹងរបស់ខ្លួនមានផ្ទៃពោះពោះបាត់ទៅហើយហ្នឹងដល់អញ្ចឹងភ័យអាមិនអញ្ចឹងខ្ញុំមិនដែលបានធ្វើអីផងហ្នឹងអានេះប៉ះពាល់អីផងហ្នឹងហើយមិនក៏មានផ្ទៃពោះខឹងហ៎អញ្ចឹងត្រូវតែអើលោកអ្នកមនខ្ញុំជិះសរុបរឿងហ្នឹងណាបើមើលអានវិញណាខ្ញុំសរុបឲ្យលោកអ្នកមនស្រាប់អញ្ចឹងគិតថាអត់ទេគួរតែទុកកិត្តិយសឲ្យនាងសុំទៅផ្ដាច់ពាក្យពីនាងស្ងាត់ស្ងាត់ដើម្បីកុំឲ្យបាក់មុខនាងនៅក្នុងសង្គមលោកអ្នកបងប្អូនទាំងអស់គ្នានៅសម័យនោះគឺនាងមេរីគឺជាស្ត្រីមួយដែលហ៊ានលះបង់ជីវិតដើម្បីពពោះនៅសុកសុកស្រាប់តែមានផ្ទៃពោះមិនស្រួលទេគឺសម័យនោះបើគេឃើញអញ្ចឹងគេនឹងគប់នាងនឹងសម្លាប់ចោលគេថាជាស្ត្រីដែលអត់ល្អសម្រាប់សង្គមជាតិរបស់គេក៏ប៉ុន្តែក៏ពុំតែគិតដល់ពេលយប់មកព្រះអង្គបានមកបញ្យល់សពប្រាប់យូសាបថាយូសាបយូសាបអ្វីដែលយូសាបគិតអ្វីដែលលោកយូសាបបានឃើញហ្នឹងនាងជាស្ត្រីល្អហើយយូសាបនាងមិនដែលមានតំណែងតំណងជាមួយនរណាទេក៏ប៉ុន្តែនាងជាវីរៈនារីនាងបានព្រមទទួលពពោះព្រះរាជបុត្រារបស់ព្រះជាម្ចាស់បុត្រនៅក្នុងផ្ទៃនាងនោះមិនមែនជាបុត្របណ្ដាលមកពីចំណង់តណ្ហាទេបុត្រនៅក្នុងផ្ទៃនាងនោះគឺជាបុត្រដែលបណ្ដាលដែលមកពីព្រះជាម្ចាស់បានឲ្យមកប្រសូតតាមរយៈស្ត្រីដែលមិនដែលមានតំណែងតំណងផ្លូវភេទជាមួយបរិះណាផ្សេងទៀតសោះក្រោយមកបុត្រនោះក៏បានប្រសូតប្រសូតនៅក្នុងភូមិដែលខ្ញុំនិយាយគឺបេតលេហឹមនៅពេលបុត្រនោះប្រសូតមកនៅក្នុងម៉ាថាយជំពូក2ខទី11គឺមានពួកអ្នកប្រាជ្ញពួកអ្នកប្រាជ្ញគេសិក្សាមើលកាយមើលតារាទាំងអស់គេចង់ដឹងថាមានអីកើតឡើងគឺទំនាយបានចែងថាគឺបុត្របានប្រសូតហើយគេមើលឃើញផ្កាយគេនាំគ្នាស្វែងរកហើយគេក៏ទៅគេចូលទៅក្នុងផ្ទះឃើញបុត្រតូចនៅជាមួយនាងម៉ារីជាមេដាក៏ក្រាបថ្វាយបង្គំព្រមទាំងបើកយកទ្រព្យដូចពិសេសរបស់ខ្លួនមកថ្វាយជាដង្វាយជាមាសជាកំញានជាជាល្វីងទេដល់បុត្រនោះទឹកតែប្រសូតមកស្អាប់មានគេយកមាសមកឲ្យសាអោឲ្យលោកអ្នកបងប្អូនដែលជាម្ដាយអោស្អាប់ទៅបុត្រយើងប្រសូតមកមានគេមកអ្នកល្បីនឹងមកពីណាទៅមកពីណាយកមាសមកឲ្យយកមាសមកឲ្យយកគ្រឿងក្រអូបជាកំញានយកមកឲ្យអានឹងថ្លៃលោកអ្នកបងប្អូនមាសកំញានហើយនឹងជាប់ល្វីងទេគឺថ្លៃរបស់ដែលមានតម្លៃនៅក្នុងពិភពលោកស្រាប់តែយកមកឲ្យអយើងនឹងអក៏ប៉ុន្តែខ្ញុំចង់ប្រាប់នៅអត្ថន័យមួយចំនួននៅក្នុងកដោ3យ៉ាងនេះកដោទី1ដែលអ្នកប្រាជ្ញអ្នកឆ្លាតគាត់យកមកឲ្យក៏តាមគាត់ឆ្លាតគាត់យកមកឲ្យជារង្វាន់មួយជាការមួយដែលគាត់ចង់ផ្ដល់ពរដល់បុត្រនោះព្រោះគាត់ថាបុត្រនោះពិសេសណាស់គឺជាមាសខ្ញុំដាក់រូបរាងមើលទៅទំនងដែរណាមាស
ចង់បានមាសលោកអ្នកបងប្អូនចង់បានមាសហ៎បាទចង់បានអស់ហ៎បាទខ្ញុំចង់បានដែរបាទមាសមាសគឺជារបស់ដែលមានតម្លៃរបស់ដែលមានតម្លៃជាតំណាងឲ្យទ្រព្យសម្បត្តិជាតំណាងឲ្យរដ្ឋានុភាពជាតំណាងដែលនិយាយអំពីអំណាចដែលគេនិយាយថាម៉េចអ្នកពួកអ្នកមានណាទឹកមាត់គេប្រៃមែនចឹងអត់មែនទេលោកអ្នកបងប្អូនគ្នាមែនទេទាំងអស់គ្នាពួកអ្នកមានណាទឹកមាត់គេប្រៃពួកអ្នកមានណាគេនិយាយខុសក៏អត់អីដែរប៉ុន្តែបើសិនជាអ្នកក្រនិយាយខុសទេអានេះក៏ភ្លើភ្លើមហ៎ពួកអ្នកមាននិយាយគាត់ច្រឡំទេអត់ទោះគាត់ទេគាត់ច្រឡំទេពេលហ្នឹងបាទមែនទេមែនអត់លោកអ្នកបងប្អូនអាចតែមានអាចតែមានគេថាមានតម្លៃហ្មងទោះបីជាខុសក៏ដោយគឺព្រះជាព្រះដែលលើសដែលជាស្ដេចដែលលើសអស់ទាំងស្ដេចមានអំណាចមានឫទ្ធានុភាពបុតនោះប្រសូតមកមានអំណាចនិងមានឫទ្ធានុភាពពិសេសអស្ចារ្យដែលគេយកមាសមកថ្វាយតាំងពីដំបូងមកមាសនោះមកថ្វាយគឺជាប្រធនូលមួយដែលនិយាយថាបុតនោះមិនមែនជាបុតធម្មតាទេបុតនោះមានអំណាចខ្លាំងអស្ចារ្យហ្មងបុតនោះជាបុតដែលមានតម្លៃអស្ចារ្យរដ្ឋានុភាពអស្ចារ្យគឺយកមាសមកថ្វាយដងវាយទី2ដែលគេយកមកថ្វាយដែរអ្នកប្រាជ្ញ3នាក់ម្នាក់ទៀតមកថ្វាយដែរគេហៅថាគ្រឿងក្រអូបឬក៏កំញ្ញានគ្រឿងក្រអូបគឺកំញ្ញានអានឹងលោកអ្នកបងប្អូនវាក្រអូបហ៎ក្រអូបគេយកវាទៅធ្វើទឹកអប់យកធ្វើអីជាលក្ខណៈជောចេញពីដើមឈើទៅក្រអូបមែនតើបាទឆ្នាំទៅមិញខ្ញុំយកមកចែកជូនបងប្អូនខ្លះគាត់ហិតបាទក្រអូបហ្មងបាទបាទក្រអូបក្រអូបហើយឲ្យមានតម្លៃគេនៅភូមិដំណំអ៊ីស្រាអែលដំណំអារ៉ាប់ប្រទេសអារ៉ាប់គឺគេមានរបស់អស់ទាំងហ្នឹងហើយគេលក់1 kg 1 kg នោះថ្លៃមែនតើបាទជាគ្រឿងក្រអូបបើយើងចង់ក្រអូបមកផ្ទះគ្រាន់តែដុតតែបន្តិចទេគឺក្រអូបពេញផ្ទះហ្មងក្រអូបខ្លាំងហ៎បាទយកគ្រឿងក្រអូបមកថ្វាយគ្រឿងក្រអូបមកថ្វាយគ្រឿងក្រអូបនេះនៅភូមិភាគនោះដែរគឺគេយកជាខែតាជាគ្រឿងក្រអូបគេដុតគឺដូចជាគ្រឿងក្រអូបថ្វាយទៅដល់ព្រះជាម្ចាស់បុត្រនេះគឺជាព្រះជាម្ចាស់បុត្រនេះគឺជាអ្នកដែលទទួលយកអស់ទាំងពាក្យអធិដ្ឋានរបស់ពិភពលោកឈ្មោះទៅកាន់នគរឋានសួគ៌បុត្រនេះឯងគឺជាស្ពានសម្រាប់ចម្លងមនុស្សដែលនៅផែនដីនេះឈ្មោះទៅកាន់ព្រះជាម្ចាស់ដែលផែនដីទាំងមូលមិនដឹងថាទៅរកព្រះអង្គដោយរបៀបណាទេអស់លោកសិស្សនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលមនុស្សមានវិបត្តិមានបញ្ហាធំមែនទែននៅក្នុងឆាកជីវិតដែលអត់មានលំនោះស្រាយតរសោះមនុស្សចាប់ផ្ដើមនិយាយថាម៉េចព្រះអើយជួយខ្ញុំផងព្រះអើយជួយខ្ញុំផងមនុស្សចង់បានព្រះចង់បានជំនួយដែលមកពីព្រះព្រះនេះគេយកនេះជារបស់នេះទៅថ្វាយថានេះមិនមែនជាមនុស្សធម្មតាទេកូនហ្នឹងកូននឹងគឺជាព្រះជាម្ចាស់ជាបុត្រានៃព្រះបានគេថ្វាយនឹងទៅដល់បុត្រនឹងជាសញ្ញាសម្គាល់ថាពិតជាព្រះជាម្ចាស់ទី3កដោទី3ដែលគេយកមកជូនគឺជាកដោជាជាល្វីងទេភាសាអង់គ្លេសគេហៅថា mirror ជាល្វីងទេគេប្រើដូចជាប្រើសម្រាប់ថ្នាំផងគេប្រើដូចជាគ្រឿងក្រអូបផងហើយក៏គេប្រើសម្រាប់អប់មនុស្សនៅពេលដែលគេស្លាប់គេស្លាប់សាកសម័យមើលសាប់កូនមិនតន់កើតមកមិនតន់បានពេញវ័យផងគេយកសម្រាប់របស់នឹងយកមកឲ្យថាតិចទៀតយករបស់នឹងយកអប់ទៅគាត់ស្លាប់ហើយពិតជាអត់ស្រួលទេអត់មានអារម្មណ៍ល្អទេបើជាឪពុកជាម្ដាយក៏ប៉ុន្តែគឺជាការថ្លែងព្រះបន្ទូលទុកជាមុនថាបុត្រនឹងកើតមកមែនក៏ប៉ុន្តែបុត្រនឹងស្លាប់សម្រាប់ទទួលនៅអំពើបាបនឹងលទ្ធផលរបស់អំពើបាបនៅលើរបស់មនុស្សនៅលើពិភពលោកទាំងមូលអស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាតើគ្រាន់តែជាបុត្រមួយអង្គដែលប្រសូតឡើងនៅលើផែនដីមកដល់ផែនដីនេះតើមានអត្ថន័យអីតើវាប៉ះពាល់អីដល់អស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនហើយនឹងខ្ញុំហើយនឹងពិភពលោកទាំងមូលតើវាប៉ះពាល់អីតើវាបានប្រយោជន៍អីលោកគ្រូឯងនិយាយនឹងមានប្រយោជន៍អីសម្រាប់ខ្ញុំសូមស្ដាប់កាលដែលព្រះយេស៊ូវគ្រីស្ទបានប្រសូតរួចមករួចហើយព្រះអង្គរស់រានមានជីវិតលើផែនដីហើយព្រះអង្គធ្វើដំណើរ
ពីកន្លែងមួយទៅកន្លែងមួយព្រះអង្គបានប្រកាសប្រាប់មនុស្សឲ្យមានរបៀបរស់នៅថ្មីមានវិធីសាស្ត្រថ្មីជាវិធីសាស្ត្រដែលផែនដីទាំងមូលពីមុនគេអត់ដែលមានបទពិសោធន៍សោះបន្ទាប់ពីព្រះអង្គប្រសូតមករស់នៅលើផែនដីព្រះអង្គគឺជាគំរូសម្រាប់ផែនដីទាំងមូលព្រះអង្គគឺជា role model សម្រាប់មនុស្សពេញពិភពលោកទាំងមូលតែម្ដងព្រះអង្គយាងពីមកកន្លែងទៅមកកន្លែងរកមើលអ្នកណាដែលមានបញ្ហាអ្នកជំងឺព្រះអង្គព្យាបាលគេមនុស្សខ្វាក់ព្រះអង្គព្យាបាលគេមនុស្សខ្វាន់ព្រះអង្គព្យាបាលគេមនុស្សស្លាប់ព្រះអង្គធ្វើឲ្យគេរស់ឡើងវិញមនុស្សដែលបាក់បែកគឺព្រះអង្គផ្សះផ្សាគេព្រះអង្គមានអំណាចព្រះអង្គចង់ជួយមនុស្សទាំងអស់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនព្រះអង្គជាព្រះដែលចង់ឃើញពិភពលោកនេះចង់ផ្សះផ្សាមានការស្ដារឡើងវិញបង្ហាញអំពីរបៀបថ្មីថានៅពេលដែលមនុស្សមានបញ្ហានឹងគ្នាមនុស្សមិនត្រូវចងកំហឹងមនុស្សមិនត្រូវគំនុំគំគុនទេតែមនុស្សត្រូវអត់ទោសឲ្យគ្នាទៅវិញទៅមកមនុស្សមិនត្រូវគំនុំគំគុននឹងគ្នាចំពោះគ្នាចងកំហុសចងទោសជាមួយគ្នាប៉ុន្តែមនុស្សត្រូវស្រឡាញ់គ្នាទៅវិញទៅមកស្វាមីនិងភរិយាត្រូវផ្ដល់តម្លៃដល់គ្នាទៅវិញទៅមកកូនកូនត្រូវគោរពដល់ឪពុកម្ដាយអ្នកធ្វើការឲ្យគេត្រូវផ្ដល់តម្លៃឲ្យមេរបស់ខ្លួនរៀងរៀងខ្លួនអស់លោកលោកស្រីនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នានេះជារបៀបមួយដែលមនុស្សលោកត្រូវការនេះជារបៀបមួយដែលពិភពលោកចង់បានប្រងថាមិនត្រូវឲ្យមានអ្នកណាម្នាក់ជាសត្រូវនឹងអ្នកឡើយអ្នកត្រូវស្រឡាញ់សត្រូវរបស់អ្នកស្រឡាញ់ខ្មាំងសត្រូវរបស់អ្នករបៀបរបស់ប្រងអស្ចារ្យក្រៃលែងរបៀបរបស់ប្រងមិនដែលមានរបៀបណាមួយទេដូចខ្ញុំនិយាយប្រទេសនេះខាងប្រទេសនេះធ្វើមីស៊ីលីកុនបាយជាងនឹងដើម្បីរករឿងគេខ្ញុំខ្លួនឯងការខ្ញុំនៅកុមារភាពខ្ញុំចម្រើនវ័យឡើងខ្ញុំខឹងគេមើលងាយសក់ខ្មែរខ្ញុំមកទៅមើលខ្ញុំធំឡើងខ្ញុំនឹងរៀនខ្ញុំនឹងរៀនផ្នែកគីមីវិទ្យាខ្ញុំនឹងរៀនធ្វើមីស៊ីលចាំមើលប្រទេសណាដែលរករឿងខ្មែរខ្ញុំផ្លងដាក់ប្រទេសនោះហ្មងកាលពីខ្ញុំមិនទាន់ស្គាល់ព្រះគឺខ្ញុំចង់សងសឹកព្រះយេស៊ូវថាបើសិនជាគេទះកំភ្លៀងអ្នកខាងស្ដាំសំបាយអាឆ្វេងឲ្យគេទះផងវ៉ាមនុស្សអីអញ្ចឹងបើសិនជាគេសុំអាវអ្នកសុំដោះអាវផ្សេងទៀតឲ្យផងរបៀបរបស់ព្រះជាម្ចាស់គឺខុសប្លែកពីរបៀបរបស់មនុស្សទាំងពួងនៅលើផែនដីនេះរបៀបរបស់ព្រះគឺជារបៀបនាំមកនៅការផ្សះផ្សានាំមកនៅការស្ដារឡើងវិញនាំមកនៅសេចក្តីសុខសាន្តនិងសន្តិភាពមកក្នុងពិភពលោកនេះប្រសិនបើមនុស្សរស់នៅរបៀបព្រះយេស៊ូវគ្រីស្ទនោះរស់នៅបែបដូចដែលព្រះយេស៊ូវគ្រីស្ទបានមុនរៀនក្រុមគ្រួសាររបស់លោកអ្នកបងប្អូនខ្ញុំធានាថាក្រុមគ្រួសារនោះជាក្រុមគ្រួសារដែលមានសុភមង្គលល្អខ្ញុំធានាថាក្រុមគ្រួសារនោះជាក្រុមគ្រួសារដែលល្អមែនទែនកូនកូនពិតជាគោរពកូនកូនពិតជាស្រឡាញ់ពិតជាមិនមានអ្នកណាចង់បះបោប្រឆាំងជាមួយនឹងអ្នកណាឡើយយូហានជំពូក3ខទី16ថាព្រះអង្គម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហើយនេះហើយបានជាព្រះអង្គប្រទានព្រះរាជបុត្រាតែមួយព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រានោះមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសឡើយបំណងរបស់ព្រះតែព្រះអង្គបានយាងមកនៅលើផែនដីនេះគឺព្រះអង្គមិនចង់ឃើញនរណាម្នាក់សំបីតែមួយនៅលើផែនដីនេះមិនត្រូវវិនាសឡើយសំបីតែមួយមិនត្រូវបានកល់ទោសឡើយសំបីតែម្នាក់មិនត្រូវបានបន្ទាបបន្ថោកឡើយមិនត្រូវបានមើលងាយឡើយចំពោះព្រះជាម្ចាស់គឺព្រះអង្គស្រឡាញ់មនុស្សលោកខ្លាំងណាស់ព្រះអង្គមានវិធីសាស្ត្រព្រះអង្គមានរបៀបដើម្បីជួសជុលបញ្ហាដែលបាក់បែកនៅលើផែនដីនេះតែយើងអាចរៀនអីអំពីអ្វីដែលមានចែងនៅក្នុងព្រះបន្ទូលតែយើងអាចរៀនអីបានយើងអាចរៀនបានច្រើនអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នារដូវនោះអាននេះមានប្រទេសទាំងអស់នៅលើផែនដីមានចំនួន195ប្រទេសជាង195ប្រទេសមាន160ប្រទេសដែលគេអបអរសាទរណូអែលគេថាគេត្រូវទៅអបអរសាទរណូអែល
ណូអែលពិតជាមានតម្លៃសម្រាប់ប្រទេសជាតិរបស់គេនៅទីក្រុងរ៉ូមគេអបអរសាទរណូអែលមានតម្លៃសម្រាប់ប្រជាជាតិគេមានប្រទេសជាច្រើនគេថាណូអែលមានតម្លៃចុះនៅក្នុងជីវិតរបស់លោកអ្នកផ្ទាល់ខ្លួនអ្វីដែលខ្ញុំនិយាយអំពីព្រះយេស៊ូវគ្រីស្ទនេះមានតម្លៃមានសារៈប្រយោជន៍ជាប្រយោជន៍សម្រាប់អស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនដែរឬទេមានប្រយោជន៍ទេអ្វីដែលខ្ញុំនិយាយមានប្រយោជន៍សម្រាប់ក្រុមគ្រួសារសហគមន៍របស់លោកអ្នកបងប្អូនដែរឬទេនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក14ខ27ដល់28ថាខ្ញុំទុកសេចក្តីសុខសាន្តព្រះយេស៊ូវគ្រីស្ទមានព្រះបន្ទូលថាខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាព្រះម៉ាអ្នកចង់បានសេចក្តីសុខសាន្តហាឡេលូយ៉ាខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាចង់និយាយថាទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកបានទទួលសេចក្តីសុខសាន្តខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាចង់និយាយថាខ្ញុំមានសេចក្តីសុខសាន្តគ្រប់បែបគ្រប់យ៉ាងខ្ញុំមានគ្រប់គ្រាន់ដើម្បីឲ្យអ្នករាល់គ្នាសេចក្តីសុខសាន្តដែលខ្ញុំផ្ដល់ឲ្យនេះមិនដូចសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យទេសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យធ្វើម៉េចឈប់ធ្វើបាបខ្ញុំបើឈប់ធ្វើបាបខ្ញុំខ្ញុំអត់ឈប់ខ្ញុំនឹងឈប់ធ្វើបាបអ្នកដែរឈប់រោរឿងខ្ញុំបើអ្នកឯងឈប់រោរឿងខ្ញុំខ្ញុំក៏ឈប់រោរឿងអ្នកដែរបើអ្នកឯងនិយាយល្អល្អដាក់ខ្ញុំខ្ញុំក៏និយាយល្អល្អអ្នកអ្នកដែរបើអ្នកប្រព្រឹត្តល្អដាក់ខ្ញុំខ្ញុំក៏ប្រព្រឹត្តល្អដាក់អ្នកដែរអានេះបែបដែរសេចក្តីសុខសាន្តដែលមនុស្សលោកចង់បានចង់ឃើញចង់ធ្វើឲ្យប្រព្រឹត្តមានបទពិសោធន៍ឲ្យចង់បានអញ្ចឹងផងតែប្រងថាអត់ទេសេចក្តីសុខសាន្តដែលខ្ញុំឲ្យគឺខុសប្លែកពីសេចក្តីសុខសាន្តដែលមនុស្សលោកឲ្យចូលកុំរុនធុតចិត្តប្រាំមានប្រាំបន្ទូលថាកុំភ័យកុំភ័យឯងណៃរស់នៅលើផែនដីនោះកុំភ័យកុំរុនធុតចិត្តអស់ហើយកុំភ័យខ្លាចឲ្យសោះអ្នករស់គ្នាបានឮខ្ញុំនិយាយរួចមកហើយថាខ្ញុំនឹងចាក់ចេញទៅរួចខ្ញុំមករកអ្នករស់គ្នាវិញប្រសិនបើអ្នករស់គ្នាស្រឡាញ់ខ្ញុំអ្នករស់គ្នាមុខតែសប្បាយចិត្តដោយសារខ្ញុំទៅឲ្យព្រះបិតាត្បិតព្រះបិតាមានឋានៈធំជាងខ្ញុំប្រងថាសុំស្ដាប់អ្នកដែលស្គាល់ខ្ញុំហើយសុំជឿខ្ញុំទុកចិត្តលើខ្ញុំតោះខ្ញុំឲ្យសេចក្តីសុខសាន្តដល់អ្នកណែនាំមិនចេះខ្ញុំទៅកាន់ព្រះបិតាព្រះបិតាខ្ញុំគឺអស្ចារ្យជាងនេះទៅទៀតព្រះអង្គរឹងរឹតតែស្រឡាញ់អ្នកទៀតលោកអ្នកបងប្អូនមើលរូបមួយនេះសង្គ្រាមនៅក្នុងពិភពលោកមានសង្គ្រាមសង្គ្រាមកើតឡើងមិនចេះចប់មិនចេះហើយសង្គ្រាមនៅក្នុងនឹងមិននឹងជាស្អីទេគឺមិនសិតសក់ទេមានលោកអ្នកបងប្អូនប្រមាណអ្នកចង់បានសេចក្តីសុខបាទសូមដាក់ដៃចុះមានលោកអ្នកបងប្អូនប្រមាណអ្នកមានអារម្មណ៍ថាដូចជាមានសង្គ្រាមនៅក្នុងនឹងមានប្រមាណអ្នកគិតថាមានសង្គ្រាមអត់មានសង្គ្រាមនៅក្នុងនឹងមានទេបាទមានសូមឲ្យតរោស៊ីធ្វើការប្រឹងអុយប្រឹងពេលខ្លះប្រឹងដួលទូងដួលតូងអ្នកខ្លះប្រឹងមែនតើបំភ្លេចប្រពន្ធចោលបំភ្លេចប្តីចោលប្រឹងពេកប្រឹងរោស៊ីថាខ្ញុំប្រឹងរោស៊ីហើយដើម្បីក្រុមគ្រួសារយើងទៅដល់ផ្ទះគឺបំភ្លេចចោលអត់បានផ្ដាល់សេចក្តីស្រឡាញ់ដល់គ្នាទៅវិញទៅមកដល់អញ្ចឹងទៅវាចេះធ្វើមានសង្គ្រាមសង្គ្រាមនេះសង្គ្រាមនេះនឹងត្រូវបានចប់នៅពេលដែលសេចក្តីសុខសាន្តចូលមកបំពេញប្រឡោះនោះសង្គ្រាមនេះត្រូវបានចប់នៅពេលដែលមនុស្សបានផ្ដាល់ថាព្រះអង្គសូមជួយទូបង្គំផងការសគុតរបស់ព្រះអង្គបំពេញកន្លែងសង្គ្រាមនោះលោកអ្នកបងប្អូនសង្គ្រាមរបស់លោកអ្នកបងប្អូននៅក្នុងជីវិតនេះនឹងបានធូរស្បើយអស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាព្រះពិតជាស្រឡាញ់មនុស្សលោកខ្លាំងណាស់ព្រះពិតជាចង់បញ្ចប់សង្គ្រាមនៅក្នុងជីវិតរបស់លោកអ្នកបងប្អូននៅក្នុងជីវិតក្រុមគ្រួសារនៅក្នុងពិភពលោកទាំងមូលប៉ុន្តែមនុស្សបែរចេញពីព្រះមនុស្សមិនស្ដាប់បង្គាប់ព្រះជាម្ចាស់ដល់ពេល
នៅអស់នេះគឺជាពេលដែលយើងអបអរសាទរថាព្រះអើយខ្ញុំសូមចោះចូលជាមួយនឹងគម្រោងការរបស់ព្រះជាម្ចាស់ព្រះអើយខ្ញុំចង់ធ្វើជាប្តីដែលល្អជាងគេទាំងអស់ព្រះអើយខ្ញុំចង់ធ្វើជាប្រពន្ធដែលល្អជាងគេទាំងអស់ព្រះអើយខ្ញុំចង់ធ្វើជាកូនកូនដែលល្អជាងគេទាំងអស់ព្រះអើយព្រះអើយខ្ញុំចង់នាំសេចក្តីសុខសាន្តចូលមកក្នុងក្រុមគ្រួសាររបស់ខ្ញុំព្រះអើយខ្ញុំត្រូវការជំនួយនេះនៅអែលពេលនេះយើងអបអរសាទរក៏ប៉ុន្តែអើលោកលោកស្រីនាងកញ្ញាលោកអ្នកបងប្អូនប៉ុន្តែបើសិនលោកអ្នកបងប្អូនពិតជាត្រូវការសេចក្តីសុខសាន្តមែនយើងអាចអបអរជារៀងរាល់ថ្ងៃងើបពីព្រលឹមឡើងអធិដ្ឋានព្រះអង្គទូបង្គំចង់ធ្វើជាប្តីដ៏ល្អព្រះអង្គទូបង្គំចង់ធ្វើជាប្រពន្ធដ៏ល្អព្រះអង្គឲ្យសូមឲ្យជីវិតរបស់ព្រះគ្រីស្ទការស្លាប់របស់ព្រះយេស៊ូវគ្រីស្ទការធានាអាហាររបស់ព្រះយេស៊ូវគ្រីស្ទគង់នៅក្នុងចិត្តទូបង្គំដើម្បីទូបង្គំនាំយកសេចក្តីសុខសាន្តចូលមកបំពេញចន្លោះប្រហោងនៅក្នុងជីវិតក្រុមគ្រួសាររបស់ទូបង្គំព្រះអើយទូបង្គំស្អប់នៅសង្គ្រាមព្រះអើយទូបង្គំមិនចង់ឃើញការឆ្លោះទាស់តែងនឹងកើតឡើងនៅក្នុងក្រុមគ្រួសាររបស់ទូបង្គំទេក្រុមគ្រួសារនេះជាក្រុមគ្រួសារនៃសេចក្តីសុខសាន្តក្រុមគ្រួសារនេះជាក្រុមគ្រួសារនៃព្រះពរអ្នកណាក៏ដោយចូលមកដល់ផ្ទះយើងគេមើលឃើញដល់ផ្ទះនេះជាផ្ទះនៃសេចក្តីសុខសាន្តអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាសូមអង្គុយបាត់ភ្នែកតិចបាត់ភ្នែកតិចសាក់សម័យតិចមកពាក្យដែលខ្ញុំនិយាយថាលោកអ្នកបងប្អូនចង់ឃើញប៉ុណ្ណាដែលប៉ះពាល់ចូលទៅដល់ក្នុងចិត្តគំនិតជីវិតរបស់លោកអ្នកបងប្អូននិងក្រុមគ្រួសាររបស់លោកអ្នកបងប្អូនណូអែលបានមកដល់ព្រះសង្គ្រោះបានមកដល់ជំនួយបានមកដល់សេចក្តីសុខសាន្តបានមកដល់មកដល់ហើយព្រះចង់ជួយមកដល់ហើយមនុស្សប្រឹងក៏ប៉ុន្តែលទ្ធផលมันបានដូចខ្លួនចង់បានទេអ្នកដែលប្រកែកបំផុតថាអត់ជុលទេអ្វីដែលខ្ញុំប្រឹងធ្វើពីមុនខ្ញុំថាខ្ញុំអត់ចង់ធ្វើអ្វីដែលមិនល្អខ្ញុំចេះតែជ្រុលធ្វើការនេះចង់បានន័យថាម៉េចខ្ញុំពិតជាត្រូវការជំនួយដែលមកពីឋានសួគ៌ការប្រសូតការដែលមកដល់លើផែនដីការដែលជាជំនួយការនាំសេចក្តីសុខសាន្តមកនេះពិតជាប្រពរ Hallelujah លោកអ្នកបងប្អូនទាំងអស់គ្នាយើងត្រូវការសេចក្តីសុខសាន្ត Hallelujah នៅពេលដែលបិទភ្នែកនៅឡើយសូមអនុញ្ញាតឲ្យខ្ញុំអធិដ្ឋានសម្រាប់អស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំចង់អធិដ្ឋានឲ្យព្រះនៃសេចក្តីសុខសាន្តនេះបានបំពេញដល់លោកអ្នកបងប្អូនម្នាក់បានបំពេញដល់ក្រុមគ្រួសាររបស់លោកអ្នកបងប្អូនម្នាក់បានបំពេញដល់សហគមន៍របស់លោកអ្នកបងប្អូនម្នាក់នៅអែលនេះជាកាដូអំណោយរបស់ឋានសួគ៌មកដល់ផែនដីនេះនៅអែលនេះជាអំណោយរបស់ព្រះជាម្ចាស់សម្រាប់លោកអ្នកបងប្អូនអំណោយរបស់ព្រះអង្គសម្រាប់ក្រុមគ្រួសារផងព្រះបិតាអើយទូបង្គំសូមអរគុណព្រះអង្គសម្រាប់បងប្អូនប្រុសស្រីដែលនៅទីនេះនិងបងប្អូនប្រុសស្រីដែលមើលតាមអនឡាញព្រះអើយថ្ងៃនេះទូបង្គំទាំងអស់គ្នាអបអរសាទរនៅអែលដែលថាសេចក្តីសង្ឃឹមដែលទូបង្គំនិងបងប្អូនទូបង្គំទាំងអស់គ្នាទន្ទឹងរង់ចាំរាប់សតវត្សមកហើយរាប់រហស្សវត្សមកហើយទូបង្គំបានដឹងបានឮថាព្រះពិតជាសព្វហរតិចង់ជួយព្រះអើយសូមឲ្យជំនួយនោះបានមកដល់បងប្អូនប្រុសស្រីរបស់ទូព្រះបង្គំហាឡេលូយ៉ាព្រះអើយសូមឲ្យជំនួយនោះគឺជាដំណោះស្រាយសម្រាប់បងប្អូនរបស់ទូបង្គំទាំងអស់គ្នាសូមឲ្យជំនួយនោះគឺចាប់ផ្ដើមពីពេលនេះតទៅប្រងអើយសូមឲ្យបងប្អូនទូបង្គំមានកម្លាំងនៅថ្ងៃនេះ
មានកម្លាំងចិត្តនៅថ្ងៃនេះមានសេចក្តីសង្ឃឹមនៅថ្ងៃនេះព្រះម្ចាស់អើយកុំឲ្យនរណាម្នាក់បានខកចិត្តខកបំណងស្អប់ខ្លួនឯងស្អប់ប្តីស្អប់ប្រពន្ធស្អប់ពុកស្អប់ម្ដាយស្អប់ក្រុមគ្រួសារស្អប់ជីវិតដែលខ្លួនរស់នៅនេះព្រះនាងសូមឲ្យជំនួយនោះបានបំពេញសេចក្តីសុខសាន្តរបស់ឋានសួគ៌បានបំពេញព្រះអង្គឲ្យទូបង្គំសូមអរគុណព្រះអង្គកុំឲ្យនរណាម្នាក់បានបាត់ចេញអំពីព្រះគុណនៃសេចក្តីស្រឡាញ់របស់ព្រះអង្គសូមឲ្យថ្ងៃតទៅថ្ងៃស្អែកគាត់ងើបឡើងជាមួយនឹងទំនុកចិត្តជាមួយនឹងស្នាមញញឹមថ្មីចក្ខុវិស័យថ្មីសម្រាប់ជីវិតព្រះអង្គទូបង្គំសូមអរគុណព្រះអង្គទូបង្គំសូមថ្វាយបងប្អូនរបស់ទូបង្គំនៅទីនេះនឹងតាមអនឡាញដោយទុកចិត្តព្រះអង្គថាព្រះអង្គពិតជាជួយគាត់ទាំងអស់គ្នាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទ Amen. Amen.